ក្រុមអ្នកសម្របសម្រួលសម្រួការចរចាបានបញ្ហើបឲ្យដឹងនៅថ្ងៃអតិទសប្តាហ៍នេះថាយុធិសូដងនឹងតែងតាំងលោកអាប់ដាឡាហាំដុកឲ្យធ្វើជានាយករដ្ឋមន្ត្រីដោយដើមវិញក្រោយកិច្ចប្រមព្រៀងត្រូវបានសម្រេចបានរវាងភីគីពាក់ពន្ធទាំងឡាយនេះបតាមការជ im ខ្សែ desa <Sanly> podium CGTN នៅថ្ងៃអតិទទី21ខែវិច្ឆិកាឆ្នាំ2021យោងតាមប្រភពខាងលើកិច្ចប្រមព្រៀងនយោបាយមួយត្រូវបានសម្រេចរវាងប្រមុខដឹកនាំយុធិសូដងលោកអាប់ដេហាតាអាបាហានលោកហាំដុកនិងគណៈបកនយោបាយ វ៉ៃស៊ឹមសិងរួមទាំងអង្គការសង្គមស៊ីវិលសម្រាប់ការធ្វើត្រឡប់ទៅកាន់ដំណើរដោយដើមរបស់លោកហាំដុករួមជាមួយការដល់លេងអ្នកនយោបាយទាំងអស់ដែលបានចប់គុំខាំងក៏បញ្ជាក់ថាស៊ូដងបានធ្លាក់ទៅក្នុងវិបត្តិនយោបាយបន្ទាប់ពីលោកអាប៊ាហាន់បានដឹកនាំការធ្វើរដ្ឋប្រហារយោធាកាលពីថ្ងៃទី25ខែតុលាកន្លងទៅដែលចាប់ខ្លួនលោកហាំដុកនិងរដ្ឋមន្ត្រីមួយចំនួនរបស់លោកការធ្វើរដ្ឋប្រហារនោះបានកើតឡើងបន្ទាប់ពីក្រមយោធានិងក្រមស៊ីវិលបានចែករំលែកអំណាចគ្នាក្រៅរួមកម្លាំងផ្ដួចរួមលំ តេតៈមេដឹកនាំកាន់អំណាចរອບទូសវ័តគឺលោកអូម៉ាអាបាស៊ីកាលពីឆ្នាំ2019កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ